សូមទៅឈរនៅមង្គលស ចា បាទ ចា អូយចៃថាកីឡាករយើងជិះខ្ជូតណាស់កញ្ញាចាសាច់គួរចង់ខ្លាញ់ចាអូយគួរចង់ញ៉ាំណាសាច់ឡើងកំាក់កំាក់ណា សំណាក់បងប្អូនដែលបានចូលរួមជាមួយនឹងកម្មវិធីយើងនៅថ្ងៃសៅរ៍នេះឃើញថាវត្តមានបងប្អូនបានបន្តចូលរួមច្រើនក៏ក៏មែនទែនហើយថ្ងៃអាទិត្យបងប្អូននៅតែបន្តចូលរួមទាំងអស់គ្នាដើម្បីបាទចូលរួមគ្រប់គ្រងជាមួយប្រដាល់ បង្គោលក្រហម63គីឡូក្រាមដែលមកពីភូមិព្រះពន្លាឃុំព្រះពន្លាស្រុកកំពង់រោលខេត្តស្វាយរៀងដែលត្រូវប៉ះប្រកួតជាមួយនឹងបង្គោលខៀវដែលមានទម្ងន់63គីឡូក្រាមដូចគ្នាដែលមកពីភូមិសំរងយ៉ងឃុំសំរងយ៉ងស្រុកកំពង់រោលខេត្តស្វាយរៀងដែលមានឈ្មោះគុណរក្សាបាទសូម ត្រៀមត្រៀម គូប្រកួតទី2ទឹកទី1 Round one. ចាចលោចាចលោចលោចាបង្គោលក្រហមធាក់ចំកណ្ដាលពោបង្គោលខៀវបង្គោលខៀវបាត់មកជើងស្ដាំពេញកីឡាករបង្គោលក្រហមធាក់លើសតផ្លាច់ចាំបង្គោលខៀវចាបង្គោលខៀវតាមហើយចាត់មកជើងសតផ្លាច់ដល់បង្គោលក្រហមចាបង្គោលក្រហមចាវ៉ាវបង្គោលក្រហមធាក់វិញចាគូនេះមើលទៅមួមែនតែតែម្ដងចាចាបង្គោលខៀវបាត់មកជើងតែខោលើបង្គោលក្រហមចាបង្គោលខៀវធាក់មកជើងខោបង្គោលខៀវតាមហើយតាមមាត់តាមម្ដាយចំបង្គោលក្រហមចា បាទឃើញថាគូទី បង្គោលខៀវមាត់ស្ដាំម្ដាយតែខោបង្គោលក្រហមធាក់មកជើងចំកណ្ដាលមកគាត់មកជើងទៀត 2បាទដួលហាំថែមបាទនៅខាង វ៉ាវបង្គោលក្រហមធាក់តុកធាក់មកជើងមិញវ៉ាវបង្គោលខៀវបង្គោលក្រហមវ៉ាវបង្គោលក្រហមតាមម្ដាយចំកណ្ដាលមកបង្គោលខៀវលុះទៅផ្លាច់បែកទឹកខ្ចាយបង្គោលខៀវតាមតាមមាត់ម្ដាយចំកណ្ដាលពួកបង្គោលក្រហមមាត់ស្ដាំម្ដាយខុសចាត់មកជើងចំកណ្ដាលពួកបង្គោលក្រហមបង្គោលក្រហមស្រង់វិញបង្គោលក្រហមចាត់មកជើងចំបង្គោលខៀវបង្គោលក្រហមចាត់មកជើងចំបង្គោល បាទសូមហៅដល់គ្នាមើល ដៅមកសិនហើយបងប្អូនបងប្អូនចាបង្គោលក្រហមធាក់មកជើងបង្គោលខៀវធាក់មកជើងវិញបង្គោលខៀវទាត់មកបែកកង់វ៉ាវបង្គោលក្រហមចាទាត់មកជើងខោបង្គោលខៀវទាត់មកជើងដែរតែខោបង្គោលខៀវមាត់មកដៃចំមកដាមបង្គោលក្រហមតែខោបង្គោលខៀវដាក់មកជើងចាបង្គោលក្រហមសងវិញមកដៃចំកដាមកបែកទឹកខ្ចាយតែម្ដងបង្គោលខៀវចលោចាប់ទឹក បាទ បង្គោលក្រហមចំនួ ទឹក ន ទី2 120ដុល្លារចាច្រើនណាស់ចាបង្គោលក្រហមចាអូ Round two. ដំបង50000រៀលបន្ទាប់មកចា40000រៀលបន្ទាប់មកទៀតគឺ20ដុល្លារវ៉ាវច្រើនមែនទេតែម្ដងបង្គោលក្រហមចាបង្គោលក្រហមបាត់មកចាំដល់បង្គោលខៀវបង្គោលខៀវតាមហើយបាត់ស្ដាំលើបង្គោលក្រហមបង្គោលក្រហមបាត់ស្ដាំលើបង្គោលខៀវដើម្បីទឹកខ្ចាយតែម្ដងចាបាត់ទៅបាត់ទៅ ប្រមាណថែមស្រាប់លក្ខន្តិការរបស់លោកកញ្ញាកដាបង្គោលក្រហមបាទសូមទៅឈរនៅបង្គោលស ចា បាទ ចាអូយអាញាកដាលបញ្ឈប់ការប្រកួតបាត់ទៅហើយចាបង្គោលបង្គោលខៀវចាអាញាកដាលបញ្ឈប់បាត់ហើយចាសោកស្ដាយផងបងបង្គោលខៀវចាมันអាចបន្តការប្រកួតបានទេចា បាទ កាបូបលុយចាក្នុងកាបូបលុយរបស់គាត់មានអត្តញ្ញាណបានចាបើបានពុកម៉ែបងប្អូនណារើបានចាសូមចា បាទសូមធ្វើការប្រុងប្រយ័ត្នឥឡូវនេះបាទគូទី2បាទដែលឈ្នះបង្គោលក្រហមដោយបង្គោលខៀវបោះបង់ក្នុងការប្រកួត ទឹកទី1 បាទអរគុណច្រើនអរគុណបាទចុះទៅក្រោមវិញឲ្យមាន